ជន្ទ្រងគ្រោះដែលព្រោះថ្នាក់ចរាចរណ៍រវាងរថយន្តបុកជាមួយនឹងម៉ូតូបង្កជាអាគីភ័យបានស្លាប់ហើយក្រោយពេលបញ្ជូនទៅមន្ទីរពេទ្យឱកាសពិសេសឱកាសពិសេសពីហាងលក់ម៉ូតូដុកកំភៈហាងលក់ម៉ូតូយើងខ្ញុំមានតែងលក់ម៉ូតូថ្មីមួយតាំងនិងមានសេវាកម្មបងរំលស់ម៉ូតូគ្រប់ប្រភេទដោយមិនមានប្រកក់ដែលមានអាស័យដ្ឋានតាមបណ្ដោយផ្លូវវិញស្រេងនៅខាងលិចធនធានគាណនាឌីយ៉ា100ម៉ែត្រទំនិញដំណងទូរស័ព្ទលេខ012 800 404 031 331 11 13 096 655 77 75តាមការបញ្ជាក់តាមទូរស័ព្ទពីលោកវិរៈស្នេហ៍ឯកមេងវិមានតារាអាធិការនគរបាលខណ្ឌមានជ័យ នៅព្រឹកថ្ងៃទី8ខែឧសភាឆ្នាំ2020បានដឹងថាជនរងគ្រោះម្នាក់ដែលជួបគ្រោះថ្នាក់ចរាចរណ៍នៅកកជាអគីភ័យរាវិងរជនជីដុបបុកជាមួយនឹងម៉ូតូមួយគ្រឿងហើយត្រូវបានគេដឹកយកទៅសង្គ្រោះនៅមន្ទីរពេទ្យ8នោះបានស្លាប់ហើយ សូមបញ្ជាក់ថាការពីវេលាម៉ោង23:30នាទីយប់ថ្ងៃទី7ខែឧសភាឆ្នាំ2020ស្ថិតនៅតាមផ្លូវរែងស្រែងសង្កាត់ស្ទឹងមានជ័យទី3ខណ្ឌមានជ័យរាជធានីភ្នំពេញមានករណីគ្រោះថ្នាក់ចរាចរណ៍រទុនបុកជាមួយនឹងម៉ូតូមួយគ្រឿងបុកអូសជាចរានម៉ែតបង្កជាអគីភ័យឆាបឆេះទាំងរទុននិងម៉ូតូព្រមទាំងបណ្ដាលឲ្យមនុស្សម្នាក់របួសធ្ងន់និងឆេះខូចខាតសម្ភារៈរទុនមួយគំណាត់ខាងមុខរួមជាមួយនឹងម៉ូតូមួយគ្រឿងនិងពុំបណ្ដាលឲ្យឆេះរ iel ដាលដល់ផ្នែកជិតខាងឡើយជំនួយគ្រោះឈ្មោះ chain chan ភេទប្រុសអាយុ64ឆ្នាំរត់យន្តជីដុបពះស្លាកលេខភ្នំពេញ 4A 5563និង мото មួយគ្រឿងកាលណេអគីភ័យនេះដែរមានរត់យន្តការិយាល័យអគីភ័យរាជធានីភ្នំពេញចំនួន2គ្រឿងដោយប្រើទឹកអស់ចំនួន2លានស្មើនឹង8ម៉ែត្រគូបរត់យន្តជំនួយរបស់កងរាជអាវុធហត្ថចំនួន2គ្រឿងប្រើប្រាស់ទឹកអស់2លានស្មើនឹង8ម៉ែត្រគូបនឹងបានពន្លត់ចប់នៅវេលាម៉ោង23:50នាទីយប់ថ្ងៃខែឆ្នាំដដែល ការពិសេសឱកាសពិសេសពីហាងលុបម៉ូតូដុកកំភៈហាងលុបម៉ូតូយើងខ្ញុំមានតិញលុបម៉ូតូថ្មីមួយតឹងនិងមានសេវាកម្មបងរំលស់ម៉ូតូគ្រប់ប្រភេទដោយមិនមានប្រកក់ដែលមានអាស័យដ្ឋានតាមបណ្ដោយផ្លូវវិញស្រេងនៅខងលេខធនធានាកាណាដា100ម៉ែត្រទំនិញតំណងទូរសាពលេខ012 800 404 031 331 11 13 096 155 77 75